ក្រុងបាណាត់នេះពួកយើងធ្វើអាហ្នឹងបានចាក់គ្រឹះអាហ្នឹងបានដល់ខ្ញុំថា20ឆ្នាំទៀតអត់អីពួកយើង25ឆ្នាំបញ្ជាក់អត់អញ្ចឹងមួយឆ្នាំនេះខ្ញុំថាជាឆ្នាំដែលត្រូវមូលដ្ឋានក្នុងការកសាងកែសម្រួលមូលដ្ឋានយើងទាំងអស់ទាំងក្នុងរដ្ឋបាលសាធារណៈកែទ្រង់រចនាសម្ព័ន្ធ FPCP នេះទាំងព្រៃទឹកអីនេះគឺប្រាំឆ្នាំខ្ញុំអត់គិតថាមួយឆ្នាំនេះធ្វើអត់ទេ តែវាទៅចាប់ដល់ពី2024ទីដើម្បីត្រីហើយបើ5ឆ្នាំយើងធ្វើបានមូលដ្ឋានរួម20ឆ្នាំទៀតយើងមានហើយគេធ្វើអាគារនេះខ្ញុំគិតថាប្រហែលជាដោយអាគារទាំងអស់យុបំផុតអាគ្រឹះក្រោមដីនេះចំណាយពេលយូរគឺអាគ្រឹះក្រោមដីនេះពេលដែលអាគ្រឹះក្រោមដីវាមាំវាការពារទឹកវាអីហើយឲ្យឡាងមកជាន់ទី8ដល់ជាន់ទី10ទៅស្អើយូរឯង ខ្ញុំគិតថា20 5ឆ្នាំនេះគឺទាំងសេដ្ឋកិច្ចក្រៅប្រព័ន្ធទាំង SME រហូតវិធីកែសម្រួលចាំឱ្យរៀបចំជាមួយឲ្យរឹងមាំតែបន្តបាទហើយរាជរដ្ឋាភិបាលចាំតែស្វាគមន៍នៅក្នុងគោលនយោបាយនេះបាទនៅក្នុងការដាក់ចេញគោលនយោបាយសម្របសម្រួលនិងឆ្លើយតបទៅនឹងតម្រូវការរបស់បាទយើងទៅជួបវិស័យឯកជននៅកាក្រាប្រទេសយើងដល់ថ្ងៃបន្តតែមិនភ្លេចទេវិស័យឯកជនក្នុងប្រទេស ហើយខ្ញុំចង់បានណាស់នៅផលិតផលនឹងការដកដង្ហើមខ្លួនឯងលើគ្រូវិស័យនេះបាទហើយយើងនឹងខិតខំជួយធ្វើយ៉ាងណាដើម្បីពង្រឹងការសហការជាមួយមិត្តនៅខាងក្រៅយើងជឿមិនផុតយើងត្រូវតែធ្វើព្រោះតែអធិភាពនៅតែជាការទាញយកដើម្បីពង្រឹងសមត្ថភាពផ្ទៃក្នុងក្នុងនោះទាំងវិស័យអត្តជនកម្ពុជាមិនសមមិញខ្ញុំមិនសមងាយខ្ញុំទៅសម្ពោធស្ពីតនៅចាក់ងែក្រុមជាមួយនឹង Paper និមុកអាការជាទូតចិនខ្ញុំថាកម្ពុជានឹងបន្តធ្វើហេដ្ឋារចនាសម្ព័ន្ធហើយខ្ញុំសង្ឃឹមថាថ្ងៃក្រោយកម្ពុជានឹងមានសមត្ថភាពធ្វើហេដ្ឋារចនាសម្ព័ន្ធផ្លូវលបឿនលឿនបែបអ្វីៗឲ្យក្រោមដីលឺដីទាំងអស់ហើយធ្វើដោយកូនខ្មែរទៀតដោយក្រុមហ៊ុនខ្មែរទៀតខ្ញុំចង់មកឲ្យចតាខ្ញុំទៀតហូសមត្ថភាពយើងមិនមែនទាញតែអ வை មកដើម្បីគេជួយឲ្យយើងជាប់លុយទេ វិស័យน้ําកៅជើងមានចំនួនកាមកពី World Bank មកពីអីជួយសេះកូនយោបាយរបស់យើងតែឥឡូវយើងបានផ្ទៃចំនួននេះមកធ្វើខ្លួនអីហើយសមត្ថភាពកូនខ្មែររបស់យើងអាចធ្វើអាគារច្រើនជាន់ធ្វើស្ពានឆ្លងតលេឲ្យតែបន្តបានគ្របធ្វើអាក្រមដីទៅថ្ងៃក្រោយយើងចង់ធ្វើទាំងអស់បាទអញ្ចឹងវិស័យឯកជនរបស់យើងត្រូវពុករឹងហើយនេះគឺជាទិសដៅរកកម្មការជួយដទៃថាយើងត្រូវពង្រឹងមូលដ្ឋាន បដតង្ហើមខ្លួនឯងលើកទឹកចិត្តនៅក្នុងការប្រជាកាសខ្លួនឯងបាទចា៎